ស្លុតចិត្តណាស់មនុស្ស5នាក់ស្លាប់យ៉ាងអនាធម៌ក្រោយអណ្ដូងរ៉ែខ្ជូងថ្មបាក់រលំសង្កត់ទាំងរស់នៅវៀតណាមរដ្ឋធានីហាណូយអាញាធរក្នុងតំបន់បានអះអាងនៅថ្ងៃអង្គារទី30ខែកក្កដាថាកម្មករអណ្ដូងរ៉ែខ្ជូងថ្មចំនួន5នាក់ត្រូវបានស្លាប់យ៉ាងអនាធម៌បន្ទាប់ពីអណ្ដូងរ៉ែមួយនៅភូមិខាងជើងប្រទេសវៀតណាមបានបាក់រលំសង្កត់ពីលើទាំងរស់គណៈកម្មាធិការប្រជាជនខេត្តបានលើកឡើងនៅក្នុងសេចក្តីថ្លែងការណ៍មួយថាអបតវហេតុនេះបានកើតឡើងកាលពីថ្ងៃច័ន្ទទី29ខែកក្កដានៅឯអណ្ដូងរ៉ែខ្ជូងថ្មមួយក្នុងខេត្តហ្វាងទិញដែលជាតំបន់ជីកយករ៉ែខ្ជូងថ្មដ៏ធំបំផុតរបស់ប្រទេសកុម្មុយនីសមួយនេះសេចក្តីរាយការណ៍របស់ប្រព័ន្ធផ្សព្វផ្សាយរដ្ឋបានបង្ហាញថាជនរងគ្រោះទាំងអស់ជាបុរសមានអាយុចន្លោះពី23ទៅ47ឆ្នាំគឺជាកម្មករនៃក្រុមហ៊ុនរុករកខ្ជូងថ្មរបស់រដ្ឋយ៉ាងណាគណៈកម្មាធិការខេត្តបានបញ្ជាក់ថាការស៊ើបអង្កេតរកមូលហេតុនៃគ្រោះថ្នាក់កំពុងដំណើរការមែនទែនទៅគ្រោះថ្នាក់នៃការជីកយករ៉ែខ្ជូងថ្មមិនមែនជារឿងចម្លែកទេនៅក្នុងប្រទេសវៀតណាមខណៈប្រទេសអាស៊ីអាគ្នេយ៍មួយនេះនៅតែពឹងផ្អែកខ្លាំងលើអន្តរហ្វូស៊ីលសម្រាប់ផលិតថាមពលសូមរំលឹកបន្តិចថាកាលពីខែមេសាកន្លងទៅអ្នករុករកជួងថ្ម4នាក់ត្រូវបានស្លាប់និង7នាក់ផ្សេងទៀតបានរងរបួសនៅក្នុងហេតុការណ៍ទុះអូស្មាន់អណ្ដូងរ៉ែជួងថ្មនៅឯអណ្ដូងរ៉ែដែលគ្រប់គ្រងដោយអង្គភាពមួយផ្សេងទៀតនៃក្រុមហ៊ុនក្រុមហ៊ុន AAP គ្រប់យើងខ្ញុំមានគុតគង់ប្រព័ន្ធធ្នើស្តុកទំនិញឡានលើកទំនិញគំនរជួរកន្ត្រកជួររទេះអូទំនិញធ្នើម៉ាតរទេះអូទំនិញក្នុងម៉ាតត្រង់សំណាញ់ជញ្ជីងថ្លឹងរថយន្តជញ្ជីងឌីជីថលគ្រប់ប្រភេទរួមទាំងមានការធានាសេវាកម្មជួសជុលនិងថែទាំជាសកម្មគីឡូជញ្ជីងផងដែរដែលមានអាជ្ញាប័ណ្ណនិងមានការទទួលស្គាល់ពីវិជ្ជាមណ្ឌលមេត្រាសាស្ត្រជាតិទទួលរើផ្លាស់ប្ដូរទីតាំងនិងដំឡើងជញ្ជីងរថយន្តព្រមទាំងមានជំនាញរៀបចំឃ្លាំងស្តុកទំនិញឲ្យមានរបៀបរៀបរយស្អាតនិងត្រឹមត្រូវតាមស្តង់ដារ The Meet មកពិសោធន៍ជាង20ឆ្នាំបញ្ជាក់ក្រុមហ៊ុនយើងខ្ញុំមានសេវាកម្មប្រឹក្សាយោបល់និងមានបុគ្គលិកជំនាញចុះទៅវាស់វែងដល់ទីតាំងអតិថិជននិងគូប្លង់បានច្បាស់លាស់ជូនអតិថិជនដោយមិនគិតថ្លៃតាមទីផងសម្រាប់ព័ត៌មានបន្ថែមសូមទំនាក់ទំនងមកកាន់លេខទូរស័ព្ទដែលមានខាងក្នុងវីដេអូសូមអរគុណ